ទាំងអស់គ្នាមានដឹងអត់កាលពីដើមឆ្នាំ2025នេះណា Jigmong Land បានប្រកាសបើកគម្រោងថ្មីរបស់គាត់គឺគម្រោង Grand Landmark 271ដែលមានចម្ងាយត្រឹមតែ3នាទីទេពីផ្សារទំនើប Jigmong 271 Mega Mall របស់យើងហ្នឹងហើយគម្រោងហ្នឹងគឺពិសេសខ្លាំងមែនតើអ្នកទាំងអស់គ្នាមិនគួរមើលរំលងទេតោះចាំខ្ញុំប្រាប់ណាដោយអ្នកទាំងអស់គ្នាធ្លាប់បានដឹងអញ្ចឹងគ្រប់គម្រោងរបស់ Jigmong Land គឺដឹងតែពិសេសជាងគេហើយប៉ុន្តែលក្ខណៈពិសេសមួយទៀតដែលអ្នកទាំងអស់គ្នានឹកស្មានអត់ដល់នៅក្នុងគម្រោង Grand Landmark 271របស់យើងទី1អ្នកទាំងអស់គ្នាមានដឹងទេថាទំហំនៅក្នុងគម្រោងរបស់យើងគឺធំជាងគេនៅក្នុងប៉ែកខាងត្បូងនៃរាជធានីភ្នំពេញលក្ខណៈពិសេសទី2គឺប្រភេទផ្ទះគឺមានច្រើនម៉ូដច្រើនម៉ាកដែលបងប្អូនទាំងអស់គ្នាងាយស្រួលក្នុងការជ្រើសរើសទី3វិញបើសិនជាខ្ញុំប្រហើបទៅប្រកាសជាបងប្អូនភ្ញាក់ផ្អើលដូចជាខ្ញុំពេលហ្នឹងអញ្ចឹងគឺវត្តមានមជ្ឈមណ្ឌលសន្និបាតនិងអាពាហ៍ពិពាហ៍ជីកម៉ុងបើនិយាយស្រួលស្ដាប់ទៅគឺអាគារញ៉ាំការនឹងឯងបងប្អូនទាំងអស់គ្នាសាកសម័យមើលមើលយោងតាមបទពិសោធន៍របស់ជីបម៉ុងឡែននៅពេលដែលគាត់សង់អាគារដ៏ធំបែបហ្នឹងក្នុងការរៀបចំកម្មវិធីថ្នាក់ជាតិនិងអន្តរជាតិសន្និបាតធំធំឬក៏កម្មវិធីអាពាហ៍ពិពាហ៍បែបប្រណិតប្រណិតណាថាតើមានលក្ខណៈពិសេសប៉ុណ្ណាគ្រាន់តែស្នាដៃក្នុងការ design ការ decor នៅផ្ទះជីបម៉ុងឡែនមួយមួយគឺវាស្អាតណាស់ទៅហើយចុះទម្រាំតែអាគារទាំងអស់ហ្នឹងទៀតមានលក្ខណៈពិសេសប៉ុណ្ណាបច្ចុប្បន្ននេះកម្មវិធីសិរីមង្គលអាពាហ៍ពិពាហ៍មួយមួយគឺគេរៀបចំសម្រិតសម្រាំងម៉ត់ចត់ណាស់ហើយគេធ្វើធំធំទៀតបងប្អូនសាកសម័យមើលមើលស្រាប់តែមានវត្តមានជាមួយនឹងមជ្ឈមណ្ឌលសន្និបាតនិងអាពាហ៍ពិពាហ៍ជីបម៉ុងកាន់តែស្អាតកាន់តែប្រណិតនិងធ្វើឲ្យកម្មវិធីអាពាហ៍ពិពាហ៍មួយនោះកាន់តែមានភាពធំសម្បើមនិងអស្ចារ្យបន្ថែមទៀតគប់ជួននាងខ្ញុំក៏អាចចូលរួមនៅក្នុងកម្មវិធីកាត់នំអាពាហ៍ពិពាហ៍ជូនទៅកាន់ភ្ញៀវកិត្តិយសទៀតអូយអារម្មណ៍ពេលហ្នឹងគឺមោទនភាពផងរំភើបផងនិងសប្បាយជាមួយនឹងភាពប្រណិតរបស់អាគារយើងផ្ទាល់តែម្ដងនាងខ្ញុំដឹងថាបងប្អូនទាំងអស់គ្នាប្រកាសជាទន្ទឹងរង់ចាំហើយថាតើរូបរាងអាគារមជ្ឈមណ្ឌលសន្និបាតនិងអាពាហ៍ពិពាហ៍ជីបម៉ុងរបស់យើងមានភាពអស្ចារ្យកម្រិតណាប៉ុន្តែអ្វីដែលខ្ញុំអាចប្រហើបប្រាប់ជូនទៅកាន់បងប្អូនទាំងអស់គ្នានៅក្នុងពេលនេះដឹងត្រឹមថាអាគាររបស់យើងគឺមានកម្ពស់2ជាន់មានរហូតដល់7 hall ឯណោះដែលអាចផ្ទុកភ្ញៀវកិត្តិយសចូលរួមនៅក្នុងកម្មវិធីរបស់បងប្អូនរហូតដល់ជាង10000នាក់ហើយអាចនិយាយបានថាគឺជាសាលដែលធំជាងគេនៅក្នុងប្រទេសកម្ពុជារបស់យើងផ្ទាល់តែម្ដងអញ្ចឹងអស់ក្តីបារម្ភហើយហើយអាគាររបស់យើងធំអាចទទួលភ្ញៀវបានច្រើនបែបហ្នឹងបងប្អូនទាំងអស់គ្នាក៏មិនបាច់បារម្ភដែររឿងចំណតយានយន្តគឺធំទូលាយងាយស្រួលប្រើគ្រប់គ្រាន់តែម្ដងអូនៅមានរឿងមួយទៀតណាអាចនឹងបងប្អូនទាំងអស់គ្នាអត់ទាន់បានដឹងទេក្នុងគម្រោង Grand Landmark 271របស់យើងគឺមានការរៀបចំខុសពីគម្រោងផ្សេងផ្សេងទៀតទាំងអស់និយាយរួមទៅទេសភាពនិង view មកបែបម្នាក់ជាមួយនឹងខាងប៉ែកមាត់ទន្លេយើងនេះឯងយើងមានមាត់ទឹកយើងមានផ្លូវដើរស្របជាមួយនឹងមាត់ទឹកដែលចម្ងាយរហូតដល់ជិត2គីឡូដីដែលបងប្អូនជាម្ចាស់គេហដ្ឋាននៅក្នុងគម្រោងឬក៏គម្រោងក្បែរក្បែរនឹងអីអាចលំហែកាយលក្ខណៈក្រុមគ្រួសារមិត្តភ័ក្តិបងប្អូនជាមួយនឹងកូនៗរបស់យើងរៀងរាល់ល្ងាចបានសាកសម័យមើលមើលថ្ងៃលិចផងមើលថ្ងៃរះផងរាល់ថ្ងៃបែបហ្នឹងអូយដឹងពិសេសមិនទៅមានច្រើនចំណុចប៉ុណ្្នឹងហើយក៏អត់ទាន់អស់ដែរនៅក្នុងគម្រោង Grand Landmark 271របស់យើងក៏មានវត្តមាន Sport Center ដ៏ពិសេសមួយដែរដែលប្រជុំទៅដោយប្រភេទកីឡាសឹងតែគ្រប់មុខអស់ហើយមានបំពាក់ជាមួយនឹងឧបករណ៍ហាត់ប្រាណជាច្រើនហើយក៏មានអាងហែលទឹកដ៏ធំទូលាយសម្រាប់មនុស្សគ្រប់វ័យថែមទៀតត្រៀមខ្លួនក្លាយជាម្ចាស់ផ្ទះក្នុងគម្រោងថ្មីនិងមានមុខងារដ៏សម្បូរបែបជាងគេតែមួយគត់នេះហើយនៅសម្រាប់ការសាកសួរព័ត៌មានលម្អិតអញ្ជើញមកកាន់ការិយាល័យលក់ថ្មីនៅអគារលេខ188ផ្លូវ Commercial នៅក្នុងគម្រោង Landmark 271ដែលជាប់នឹងគម្រោងថ្មី Grand Landmark 271ផ្ទាល់តែម្ដងឬក៏តាក់ទងតាមរយៈលេខទូរស័ព្ទ061 997 888 ជីបម៉ុងឡែនជឿជាក់ក្នុងការរស់នៅ។